សៀងចន្ទាដែលជាខ្សែប្រយុទ្ធមុតស្រួចមួយរបស់កម្ពុជាបានត្រឡប់មកវិញនិយាយរួមទៅតាំងពីក្រុមអ៊ុយ16 17 19 23ឬក៏ក្រុមធំហ្នឹងគឺសរុបគ្រាប់បាល់គេរកបានប្រមាណជា30គ្រាប់ហើយបងប្អូនហើយមាន7អ្នកផ្សេងទៀតក៏ហៅឲ្យចូលជម្រើសជាតិវិញដែរបន្ទាប់ពីខកខានមួយរយៈពេលបាទជំរាបសួរបងប្អូនដែលគាំទ្រវិស័យបាល់ទាត់ជាតិយើងឃើញថាក្រុមការដឹកនាំរបស់លោកកូជីកីឡាករមួយចំនួនត្រូវបានបញ្ចូលនៅក្នុងក្រុមវិញក្នុងនោះគឺមាន26នាក់បាទ26នាក់នេះបើយើងមើលឃើញប្រកាន់រាជស្វ័យរៀងដែលកំពុងតែល្អមាន8នាក់ភ្នំពេញក្រោនជាបាទក្រុមល្អមួយប្រកួតប្រជែងខ្ពស់គឺមាន6នាក់វិសាខាមាន5នាក់បាទបង្កេតមាន3នាក់កងយល់ពូខេមរៈភូមិនម្នាក់គ្រីវងសុកសែនជ័យម្នាក់ហើយនឹងណាកាវលមានបាទ2នាក់បាទអញ្ចឹងសរុបទាំងអស់26នាក់បងប្អូនក្នុងជំនួបមិត្តភាពអន្តរជាតិទល់នឹងក្រុមឆៃនីសតៃប៉េនៅថ្ងៃទី11បាទខែតុលានេះវេលាម៉ោង7យប់នៅពហុកីឡដ្ឋានជាតិក្រៅពីបន្ទាប់ពីកោះហៅ26អ្នកនេះយើងឃើញថាកីឡាករថ្មីថ្មីមួយចំនួនដែលបាត់មុខមិនមែនថ្មីថ្មីទេបាត់មុខពីមួយរយៈមុនឥឡូវត្រឡប់មកវិញបារីតលីហេនេះកន្លងទៅក៏គាត់ជាប់មួយជាតិដែរប៉ុន្តែគាត់មិនទាន់បង្ហាញខ្លួនទេប៉ុន្តែបើសិនជាក្រុមយុវជនបាទអ៊ុយ22អ៊ុយ23អីគាត់បានបង្ហាញខ្លួនរួចទៅហើយអញ្ចឹងអ្នកចាំទី Nagawel រូបនេះបច្ចុប្បន្នក៏គេថាបង្ហាញខ្លួនគ្រប់ការប្រកួតឲ្យ Nagawel ទើបតែមានបញ្ហា error ដែលគ្រូដូចចេញដាក់សានឧសភាកាលលេងភ្នំពេញលេងទល់នឹងភ្នំពេញក្រៅណាបាទអញ្ចឹងជាកីឡាករមួយគល់កាត់សម្គាល់សម្រាប់ Reid Lee Hay នេះហើយក៏ជាដែលលោកកូជីធ្លាប់បង្វឹកបាទនៅក្នុងគេថាក្រុមអ៊ុយ19អ៊ុយអីដែរកន្លងទៅបាទចឹងគឺ Reid Lee Hay នេះបើនិយាយពីក្រុមយុវជនវាគេបង្ហាញខ្លួនបានច្រើនដងបាទទី2គឺស៊ឹតបារាំងស៊ឹតបារាំងបច្ចុប្បន្ននេះលេងនៅភ្នំពេញក្រោនបាទក៏ត្រឡប់មកវិញដែរបាទខកខានមួយរយៈដែរហើយការប្រកួតទល់នឹងស្រីលង្កានេះក៏មិនមានឈ្មោះស៊ឹតបារាំងអីដែរចឹងគាត់មកវិញហើយគាត់លេងបាន6លើកនៅលីកកំពូលបច្ចុប្បន្ននេះគាត់រកអាស៊ីសឬក៏បញ្ជូនគ្រាប់បាល់ឲ្យមិត្តរួមក្រុមតតបញ្ចូលទីបាន3លើកដែរបាទជាខ្សែការពារឆ្វេងមួយដ៏មានគុណភាពសម្រាប់បារាំងបាទលេងណូរ៉ាបាទលេងណូរ៉ានិយាយទៅតាំងពីជំនាន់លោកកេសិកេហុងដាលោករីរីយូហេសហេរ៉ូសេបាទចង់ភ្លេចឈ្មោះគាត់បាទអញ្ចឹងលេងណូរ៉ានេះក៏គេហៅថា AF Cup ឆ្នាំ2018ក៏គាត់បានបង្ហាញខ្លួនដែរបាទសរុបទៅនៅជំនឿជាតិគាត់បង្ហាញខ្លួនបាន3ដងហើយអ៊ុយ22បានម្ដងហើយគាត់មានវ័យត្រឹមតែ19ឆ្នាំទេនាពេលបច្ចុប្បន្ននេះសម្រាប់លេងណូរ៉ាអញ្ចឹងណាបាទហើយទី4អិនសូដាវីតនេះគឺខកខានជាមួយនឹងក្រុមជំនួយជាតិហ្នឹងតាំងពីខែវិច្ឆិកា2023នោះបាទអញ្ចឹងបើសិនជាដល់ខែវិច្ឆិកាវិញគេត្រូវមួយឆ្នាំហើយអញ្ចឹងសល់តែ2ខែទៀតគេគឺខកខានជាមួយនឹងជំនួយជាតិហ្នឹងមួយឆ្នាំល្មមតែឥឡូវនេះគ្រូវឹកគាត់ត្រឡប់មកវិញហើយស្របពេលដែលអិនសូដាវីតនេះគឺគាត់បង្ហាញខ្លួនគ្រប់ការប្រកួតឲ្យវិសាខាហ្មងបាទដល់កាលនេះបាទឃើញថាជាកាហៅសំណប់ចិត្តលោកចកីសខាលមួយរូបដែរអញ្ចឹងសូដាវីតមកវិញហើយដាវីតនេះកាល2019កន្លងទៅនៅ SEA Game នោះអីក៏ជាអ្នករួមចំណែកឲ្យកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ4នៅ SEA Game ឬក៏ឡើងពាក់កណ្ដាប់ដៃប្រាក់លើកដំបូងដែរសម្រាប់អិនសូដាវីតនេះបាទ
បាទហើយអ្នកទៀតខុនសុបិនខុនសុបិនកន្លងទៅក៏បានលេងឲ្យជម្រើសជាតិបាន2ដងដែរក្នុងការដឹកនាំរបស់លោកហ៊ីរ៉ូសេជាមួយនឹងលោកកេសិគិហុងដាបាន2ដងហើយនឹងអ៊ុយ23បាន2ដងដែរបច្ចុប្បន្នគេលេងឲ្យកេរីវង6ដងរកក្របាល់បានមួយក្របបាទជាខ្សែប្រយុទ្ធទួលមួយចេញពីបយុវជនបាទីហើយជារួមទៅគឺបច្ចុប្បន្ននេះគឺយើងពិបាកការរកខ្សែប្រយុទ្ធមែនទែនសម្រាប់យុវជនប៉ុន្តែយើងឃើញមានសក្តានុពលដូចសុបិនដូចសៀងញ៉ាន់ធាអីនេះខ្ញុំនិយាយតែខ្សែប្រយុទ្ធនៅក្នុងប្រអប់ឬក៏អញ្ចឹងមានខនសុបិនហើយសៀងញ៉ាន់ធាខ្ញុំបាននិយាយនៅក្នុងបាទចំណងជើងរបស់ខ្ញុំវិញហ្នឹងក្នុង headline របស់ខ្ញុំឬក៏ក្បាលរបស់ខ្ញុំវិញហ្នឹងខ្ញុំនិយាយហើយសៀងញ៉ាន់ធានេះគ្រប់ក្រុមទាំងអស់ក៏រកបានប្រមាណជា30គ្រាប់តាមការបង្ហាញរបស់ Transfer Market 30គ្រាប់ហើយក្នុងនោះមានក្រុមជំនួយជាតិបានរកបាន6គ្រាប់ដែរហើយក្នុងកម្រិតយុវជនបច្ចុប្បន្នมันមានអ្នកណាគេដែលរកគ្រាប់បាល់បានច្រើនដូចសៀងញ៉ាន់ធាទេបាទ30គ្រាប់ក្នុងក្រុម16 18បាទ18ដែលជួយឲ្យក្រុមអ៊ុយ18ឈ្នះបាទវៀតណាមឈ្នះថៃឆ្នាំ2019ក្រោមការដឹកនាំរបស់លោកគូជីសូតគឺនឹងសិតតាសៀងញ៉ាន់ធាលឹមពិសុទ្ធអីនេះបាទហ្នឹងហើយសិតតាអេគីបគាត់ហើយបាទអញ្ចឹងសិតតាអ្នកដែលយល់ចិត្តយល់ថ្លើមគ្នាណាគាត់គ្រូហើយនឹងសិស្សពួកគាត់លោកធ្វើការមួយសៀងញ៉ាន់ធាមួយលឹមពិសុទ្ធមួយក្លាក៏ផ្សេងៗទៀតច្រើនទៀតបាទហ្នឹងហើយមិនតែ2អ្នកហ្នឹងទេបច្ចុប្បន្នសៀងញ៉ាន់ធាលេងឲ្យក្រុមបង្កេតបាន3ដងរកក្របាល់បាន3គ្រាប់ហើយនឹងបញ្ជូនគ្រាប់បញ្ជូនឲ្យបាទស្លេសសេនតតចូលទីមួយគ្រាប់អញ្ចឹងគាត់គ្រាន់បើដែរពេលត្រឡប់មកវិញបងប្អូនសួរថាម៉េចបានសៀងញ៉ាន់ធាអត់ជាប់ការលេងជាមួយស្រីលង្កាព្រោះសៀងញ៉ាន់ធារបួសបាទបើករដូវកាលមានបានជួយលេងឲ្យបង្កេតណាទើបតែលេងបាន3ប្រកួតចុងក្រោយនេះទេបើសិនជាសៀងញ៉ាន់ធាអត់របួសនោះម្នាក់អាចមានហេងសុយអាចមានរឿងរ៉ាវប្រែប្រួលទៅនឹងស្រីលង្កាក៏ថាបានពីព្រោះសៀងញ៉ាន់ធាគឺជាខ្សែប្រយុទ្ធជំនឿជាតិឬក៏ការលេងនៅក្នុងប្រអប់គ្រោះថ្នាក់មួយហើយក៏ជាកីឡាករលេងនៅក្នុងប្រអប់ឬក៏ខ្សែប្រយុទ្ធទួលដ៏ល្អមួយដោយលោកកូជីបានប្រើសៀងញ៉ាន់ធានៅក្នុងអ៊ុយ18អីចឹងណាគឺគាត់ខ្សែប្រយុទ្ធទួលនឹងគាត់គឺងាកខ្វាច់ខ្វាច់រកក្របបាល់បានដោយលេងមួយទល់ថៃមួយអីបងប្អូនឃើញវឹបវឹបវឹបបាទវាយបកដោយសារតែសៀងញ៉ាន់ធានឹងបានអញ្ចឹងនេះហើយជារឿងសំខាន់មួយដែលសៀងញ៉ាន់ធាត្រឡប់មកជាមួយនឹងក្រុមលោកកូជីវិញហើយរំពឹងថានឹងធ្វើបានល្អនៅថ្ងៃជួបឆៃនីតាប៉េនេះប្រតិវានេះគាត់និយាយរួមក្នុងជំនឿជាតិគាត់ជាប់យូរហើយប៉ុន្តែគាត់ថាគាត់មិនសូវបានលេងទេហើយគាត់ជាប់ចុងក្រោយនោះឆ្នាំ2022បាទខកខានអញ្ចឹងគាត់ជាប់ឆ្នាំ2022ហើយតាំងពីហ្នឹងមកគឺគាត់អត់បានជាប់ទេហើយការជាប់របស់គាត់ហិច្រើនគាត់លេងបានតិចនាទីហើយឬក៏អង្គុយក៏អីម្រងអញ្ចឹងណាបាទតែបច្ចុប្បន្ននេះឃើញថាគាត់លេងបាននាទីច្រើនជាមួយនឹងភ្នំពេញក្រោនហើយបង្ហាញខ្លួន6លើករកបានមួយគ្រាប់ហ្នឹងគឺតត់ចូល Naga World ល្អមែនទែនបាទនេះគឺបាទតន្ត្រីដែលបងប្អូនអាចដឹងខ្លះៗបានហើយអញ្ចឹងអ្នកដែលកោះហៅទាំង26អ្នកនេះសុទ្ធតែភាគច្រើនគឺបានលេងជាមួយនឹងក្រុមរបស់ពួកគេទាំងអស់ហ្មងបងប្អូនអ
ត់មានអ្នកណាគេម្នាក់ដែលអត់បានលេងសំបេអិនសូដូវីតអីក៏សិតតែអ្នកដែលល្អល្អជាប់ជាប្រចាំហ្មងនៅក្នុងនាមខ្សែបម្រើកណ្ដាលបងប្អូនឆ្ងល់មិនបានខ្ញុំអត់និយាយគេកីឡាករផ្សេងផ្សេងទៀតកីឡាករផ្សេងផ្សេងទៀតបងប្អូនអាចមើលខ្លួនឯងទៅខ្ញុំដាក់នៅលើអេក្រង់នេះពីព្រោះខ្ញុំដឹងថាទាំងអស់នោះគឺសិតតែអ្នកដែលហៅថាបានលេងរួចទៅហើយបាទនៅម្នាក់ទៀតបងប្អូនលឹមអរុនរៃមែនចង់ភ្លេចលឹមអរុនរៃមែនក៏ទើបតែត្រឡប់មកជាប់វិញដែរកន្លងទៅគេបានលេងដែរប៉ុន្តែលេងកម្រិតអ៊ុយបាទអ៊ុយ23អីហ្នឹងគេបានលេងបាទកម្រិតយុវជនតែបើជំនឿជាតិគឺមិនទាន់បានណាបង្ហាញខ្លួនផ្លូវការនៅឡើយទេអញ្ចឹងសរុបទៅគឺ9នាក់បងប្អូនបាទមិញថា8នាក់ដល់9នាក់បាទអធិស្ឋៃផងបាទអញ្ចឹងយើងមើលឃើញកីឡាករថ្មីថ្មីនិយាយរួមចាស់ចាស់ហើយត្រឡប់មកវិញហើយនឹងមានអ្នកថ្មីចូលមួយចំនួននេះហើយគឺជាការប្រែប្រួលនៃការដោះដូរគ្រូវឹកបាទហើយបើលោកហ្វីលីកកាលលោកមុននោះគាត់អីគេហៅអេគីបស្តៀងនឹងដែរប៉ុន្តែគាត់ថាគឺបើនិយាយពីបាត់មុខនោះគឺបាត់មុខច្រើនដែរបាទបាត់មុខច្រើនដែរអរគុណបងប្អូនតាមដានខ្ញុំនៅលើ YouTube City Sport ហើយ Sport Refresh ជាមួយនឹង Page Chanted ហើយជួបគ្នាវីដេអូបន្តបន្តទៀតបាទច្រើនណាស់មានអ៊ុយ17ផងជាមួយជាតិផងបាទហើយក្រុមគូប្រជែងផងនឹងត្រៀមវីដេអូច្រើនជូនបងប្អូនព្រៃតាមដានហើយបងប្អូនអាចដាក់កណ្ដឹងនៅលើ YouTube ក៏បានឬក៏ដាក់គេហៅថា Notification នៅលើ Facebook អីក៏បានបាទអរគុណជម្រាបលា